សូមអនុមោទនីនមោតស្សវិគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សវិគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនត្យស្សៈទូលព្រះបង្គំអង្គខ្ញុំកណ្ដាលម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដែលមានគុណព្រះពុទ្ធរតបឋមរតនិងប្រសង្ឃរតដោយសេចក្តីគោរពគារវៈកោតក្រែងដោយយ៉ាងក្រៃលែងសពសពកាលវេលាទាំងពួងនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាថេរៈគ្រប់គ្រប់ព្រះអង្គកណ្ដាលម្ចាស់គ្រប់ព្រះអង្គក៏ដូចជាលោកប្អូនម្ចាស់ដែលមានព្រះវត្តមានក្នុងរោងបញ្ញកម្មក្នុងគណៈវេលាគ្រានេះមុនលើក៏ចម្រើនពររាប់អានចំពោះញោមញាតិពុទ្ធបរិស័ទស្រីប្រុសសាធុសប្បុរសទាំងអស់ដែលអញ្ជើញត្រង់ត្រាប់ស្ដាប់ពធទេសនាក៏ដូចជាញោមញាតិដែលជាបញ្ញាធិការដើមបុណ្យរោគាចវន្តរាយាចឧបានាចេបតវីពុទ្ធាទិអានុភាវេណៈដោយអានុភាពនៃកិរិយាប្រពតាំងបតនមស្ការមានអាយាចនៈគាថាសង្ខេបបទបែបខ្លីប៉ុណ្ណេះក៏សូមឲ្យបវៈបញ្ជាបងនៅឧបទ្រពឧបវ័នតរាយកលតីកលក្ខណីបវៈជាចេញឆ្ងាយពីខណ្ឌសណ្ដានកណាលោកម្ចាស់ញោមញាតចាប់តាំងពីពេលនេះតរៀងទៅអិតោបរាំងធម្មង្ទេសេសាមិបន្តបន្តជុំពីនេះក៏តម្រូវត្រូវត្រង់ដល់អង្គខ្ញុំបកណាថ្មភាពនឹងបានឱកាសលើកយកនឹងសម្ដែងប្រគេនចៃជូនកណាលោកចាស់ញោមញាតនៅពធទេសនានៅក្នុងកិច្ចកម្មវិធីក្នុងគណៈវេលាគ្រានេះអិតោបរាំងធម្មង្ទេសសាមិបន្តបន្តជុំពីនេះក៏តម្រូវត្រូវត្រង់ដល់អង្គខ្ញុំបកណាអាត្មាភាពនឹងបានឱកាសដើម្បីនឹងរតនាលើកយកនៅពធជាកិច្ចនៅក្នុងកម្មវិធីបុណ្យគណៈវេលាគ្រានេះគឺជាបុណ្យខួបគម្រប់100ថ្ងៃដែលឧទ្ទិសជូនចំពោះឧបាសិកាលក្ជាក្នុងនោះម្ចាស់ផ្ដើមទានប្រធានដើមបុណ្យគឺមានលោកមូលជួរនិងអ្នកស្រីដួងញ៉ាប់និងលោកមូលជុននិងអ្នកស្រីផេងគៀងរមបមូលជូនបមូលជូននិងអ្នកស្រីផេងគៀងបអញ្ចឹងមានតែពីរគ្រួសារហ្នឹងទេញោមហ៎បដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យដោយប្រົບណាកិច្ចកម្មវិធីនេះរួមគ្នាជាឯកច្ឆ័ន្ទគឺជាកិច្ចតក្ខណានុប្រទានដង្គុណចំពោះលោកអ្នកដ៏មានគុណមានណាលោកម្ដាយនិងពពួកញាតិការទាំង7សណ្ដានដែលរៀបរាប់ឈ្មោះមិនអស់ទេព្រោះឈ្មោះច្រើនណាស់វែងអញ្ចឹងសូមរាប់ទៅជាគោលហើយនិងពពួកញាតិបងណាបាទដោយថ្ងៃនេះគឺជាថ្ងៃសុខ12រនោចខែផលគុណឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី5ខែមេសាឆ្នាំ2024លើក្នុងគណៈពេលនេះអង្គខ្ញុំគណៈអាត្មាភិបក៏បានឱកាសដើម្បីលើកយកនៅកិច្ចសម្ដែងធម៌ទេសនានៅក្នុងកម្មវិធីក្នុងគណៈវេលាគ្រានេះណាប៉ុន្តែមុននឹងសម្ដែងក៏រៀបរាប់ហេតុផលតិចតួចណាហេតុអីបានជាលោកនឹងយឺតណាញោមណាទឹកដីនេះគឺអាត្មាភាពមិនសូវបានចូលមកសំដែងទេ
យ៉ងយ៉ងមកឌូទេណាអញ្ចឹងប្រហែលជាញាតិញោមសូវស្គាល់ទេណាដែលដែលលឺសូទេញោមអត់ទេហ៎ដែលលឺទេដឹងមកពីវត្តណាវត្តណីទេអញ្ចឹងអាភិបមកពីខាងវត្តប្រាសាទនាងខ្មៅយើងទេណាមិនមែនលោកមកពីណាពីណីឆ្ងាយទេពីប្រាសាទនាងខ្មៅហើយកាលដែលរតនានិមົນនោះគឺថាម៉ោង4ណាប្រាប់អញ្ចឹងណាហើយដល់ពេលអញ្ចឹងអាត្មាក៏ប្រាប់ខាងបងអ្នកជូនមកហ្នឹងប្រាប់ថាម៉ោង4ឲ្យគាត់ជូនមកម៉ោង3កន្លះយើងចេញដំណើរដល់ពេលគាត់លឺសូរអញ្ចឹងគាត់ក៏ទទួលជូនគេទៅតកែវទៅណាគាត់ថាម៉ោង3កន្លះហ្នឹងគាត់មកដល់វិញហ៎ហើយដល់ពេលខាងនេះញោមនិមន្តហ្នឹងគាត់អត់បានប្រាប់អាត្មាត្រៀមមុនទេដល់ពេលគ្រាន់តែថ្លែងគុំចប់លោកចម្រើនបរិទ្ធចប់គាត់តេទៅថាដឹកគុណឥឡូវគេចប់ហើយនិមន្តមកហើយម៉ោង3ហើយម៉ោង3អាត្មានេះមិនទាន់ស្រង់ទឹកសោះចឹងអាត្មាថាអូបងចឹងមិនទាន់ទេចឹងអាត្មាស្រង់ទឹកផាសស្អាប់នោះគាត់មកមកទាន់គ្នាល្មមចឹងទៅចេះពាយាទៅហើយដល់គិតចង់គិតឡើងភ្លេចលោកប្អូនណាឲ្យលោកមកជួយថតនេះនេះអាត្មាប្រាប់អញ្ចឹងហើយហេតុអីផាសស្អាប់ខ្វះហើយថាមិនខ្វះទេប៉ុន្តែសច្ចង្វេអមតង្វាចាអញ្ចឹងឯងញោមហ៎ពាក្យសច្ចៈហ្នឹងវាប្រកាសបជាណាញោមអតិហោអាត្មាប្រាប់គាត់ថាម៉ោង4ទេ3កន្លះជូនអាត្មាមកដល់ពេលអាត្មាកលេចកលោចអាត្មាបដូរម៉ោងថ្ងៃក្រោយអើយលោកនឹងຕົកចិត្តលោកនេះម្ដងចេះម្ដងចុះអាហ្នឹងមិនខ្ញុំគេថាលោកនិយាយអត់ប្រកាន់សច្ចៈអញ្ចឹងឯងញោមហ៎អញ្ចឹងបាទនេះអាត្មាប្រាប់ហេតុផលហ្នឹងណាបាទបានជាញោមញោមចាំយូរហើយអស្ចារ្យភ័យទោសប៉ុណ្ណឹងបាទហើយចាត់ទុកថាជាកំហុសអាត្មាទៅក៏បានអត់អត់ទៅខុសឯងហ្នឹងហើយបើធ្វើម៉េចបើវាភាពជាក់ស្ដែងយ៉ាងហ្នឹងហើយអត់មានអន់ចិត្តទេញោមហ៎ញោមញោមយាយយាយអន់ចិត្តទេអត់ទេអត់ប៉ុន្តែស៊ូមចង់ឆ្លើយលោកផងអញ្ចឹងកុំឲ្យខាតពេលណាប៉ុននេះជាប៉ុន100ថ្ងៃហើយតាមដែលអាត្មាសពេចសពិលដូចជានិមន្តហ្នឹងប៉ុនក៏ថាប៉ុនអីទេអាត្មាស្ដាប់វាមិនច្បាស់ទេអាត្មាឮសូស្មានតែប៉ុនអភិសេកបោះបោះអសប់ហ៎ប៉ុន្តែអត់អភិសេកណាស់ហ៎អត់ទេអដល់អាត្មាស្ដាប់អត់ច្បាស់អាត្មាស្មានប៉ុនហ្នឹងប៉ុនអភិសេកត្រៀមធរអភិសេកប្រទេសអញ្ចឹងឥឡូវញោមញោមគិតថាម៉េចឥឡូវបើយើងមិនមែនអភិសេកផងលើកទេសធរអីវិញអ่ะទេសធរបោកអសប់ហ៎អាត្មាហ្នឹងមិនចេះច្បាស់អារឿងបោកអសប់ហ្នឹងទៀតណាព្រោះមានកិច្ចមានកលមានវិធីណាក្បួនច្បាប់ពីបុរាណប៉ុន្តែឥឡូវទេសវិធរបោកអសប់ហ្នឹងក៏បានដែរអើចាំទេតកណានុប្រទៀនមែនតែនទៅពិធីបោកអសុបនេះបើទៅតំបន់អាត្មាតាំងពីអាត្មាតូចមកប៉ុណ្ណេះអាត្មាអត់ដែលឃើញទេខ្លោថាសពថ្ងៃហូរចូលទៅមិនដឹងទេណា
ប៉ុន្តែពីមុនអាត្មានៅអត់ដែលឃើញពិធីបោះអសុបសោះក៏អត់ដែលឃើញទេដល់ពេលអាត្មាមកនៅប្រាសាទនាងខ្មៅឃើញប្រាសាទនាងខ្មៅនឹងមានពិធីបោះអសុបញោមញោមជើងវត្តណែទាំងអស់នឹងមានបោះអសុបហើយពិធីបោះអសុបនឹងក៏អាត្មាមិនសូវជាបានចូលរួមប្រមាណដែរប៉ុន្តែអាចដឹងណែញោមហេតុអីបានជាធ្វើពិធីបោះអសុបញ៉ាំដាក់មកអំបិលមកចេះតិចហ្នឹងហើយអារម្មណ៍វាមិនតាន់មូលណាអារម្មណ៍នៅរៀងទៅខាងនេះបន្តិចខាងនោះបន្តិចអញ្ចឹងចាប់ខុសចាប់ខុសឥឡូវណាធ្វើអារម្មណ៍ឲ្យមូលបន្តិចសិនអញ្ចឹងបោះអសុបពាក្យថាអសុភៈនេះប្រែថារបស់ដែលមិនល្អទេជារបស់ដែលសៅមងឬក៏របស់ដែលខ្ពួរគួរឲ្យខ្ពើមរអើមជាដើមប៉ុន្តែសុំនិយាយប៉ុណ្ណឹងព្រោះកុំវែងឆ្ងាយនាំតែពិបាកអ្នកពងហូបបបតែមើលគ្រាន់តែដឹងថាពាក្យថាបោះអសុបហ្នឹងសំដៅយករបស់ដែលមិនល្អហើយបើបោះហ្នឹងនិយាយឲ្យស្រួលស្ដាប់បានន័យថាការភើចការទាញការឆាកយកមកហ្នឹងដល់សរុបពាក្យហ្នឹងចូលគ្នាបោះអសុបហ្នឹងសំដៅយកការទៅទួសការទៅទាញការទៅបោកយកនៅកណាត់ដែលជាប់ជាមួយនឹងសាក់សពញោមយល់ដែរហើយបោកអសុបរដងទាញទាញកណាត់សអញ្ចឹងញោមអីកន្លែងខ្លះមានជីវោក៏ដាក់ជីវោទៅហ្នឹងអត្តន័យបោះបោកអសុបហ្នឹងប៉ុន្តែគ្រាន់តែកិច្ចនៃពិធីសាសនវិធីទៅតាមការសិក្សារៀនសូត្រពីគ្រូអាចារ្យតរៀងគ្នាញោមមុនលោកគ្រូមកពិវត្តអង្គសុខ្លៀងហ៎ចូលអញ្ចឹងស្រួលទេព្រោះលោកគ្រូអង្គសុខ្លៀងលោកកូនសិស្សរបស់លោកគ្រូច័ន្ទខឿងអញ្ចឹងបែបបត់តែមួយឯងអញ្ចឹងបែបបត់នៃការបោះអសុបនេះទៀតសោតជាកម្មវិធីមួយដែលចម្រើនចំពោះសាក់សពឬកំចំពោះនៅបុគ្គលដែលបានស្លាប់ចែកឋានទៅហើយនោះប៉ុន្តែយើងឥឡូវយើងបោជាសពឲ្យភិកច្រើនបោអសពនោះច្រើនតែសពរស់ប៉ុន្តែឥឡូវយើងសពជាធាតវិញអូកប់ហ៎អូអូយល់ហើយយល់ហើយបាទព្រោះភិកច្រើនគេធ្វើវិធីហ្នឹងបានន័យថាសពនៅថ្មីថ្មីអតិហោថាលើកសពនឹងដាក់មែនអញ្ចឹងគេធ្វើពិធីបោអសុបហ្នឹងហើយជាទំនៀមគេមានវិធីច្រើនណាស់ក្នុងកិច្ចបោអសុបហ្នឹងមានការផ្ចង់នៅអារម្មណ៍ដោយផ្ដោតយកនៅអនុសតិផ្ដោតយកនៅកម្មដ្ឋានឬផ្ដោតយកនៅអសុបសញ្ញាឬក៏យកចំណុចអាណានីមួយដើម្បីកើតជាប្រយោជន៍ដល់អ្នកស្លាប់ឬក៏ដើម្បីខ្លួនឯងកាលណាអារម្មណ៍ឥឡូវហ្នឹងអាត្មាជឿថាញោមញោមអារម្មណ៍អត់មូលដូចអាត្មាអញ្ចឹងមែនទេញោមអារម្មណ៍អត់តាន់មូលទេអញ្ចឹងការបោះអសុបហ្នឹងមនុស្សដែលចូលរួមតតែអារម្មណ៍ស្ងប់អញ្ចឹងមុននឹងចាប់ដើមបោះអសុបលោកគ្រូដែលដឹកនាំហ្នឹងលោកឲ្យញោមញោមសមាធិមែនទេញោមអជើងស្ដាំដាក់លើជើងឆ្វេងដៃស្ដាំ
លើដៃឆ្វេងហើយតម្រង់កាយហើយដកដង្ហើមដោយផ្ដោតអារម្មណ៍ទៅលើខ្យល់ដង្ហើមអញ្ចឹងទៅហើយរលឹកនៅពាក្យបាលីពាក្យធរណានីមួយសម្រាប់អាកើតជាប្រយោជន៍អាកើតជាការដែលធ្វើឲ្យអារម្មណ៍យើងស្ងប់តាំងអារម្មណ៍អញ្ចឹងបានញោមដែលឃើញលោកសង្ឃចិនណាលោកសង្ឃចិនគេមានអីយមមានពាក់អីញោមយាយដែលឃើញលោកសង្ឃចិនណាលោកសង្ឃចិនគេពាក់អង្កាំខ្ញុំដែរឃើញគេពាក់អង្កាំហ៎បាទអាក្របអង្កាំហ្នឹងណាហើយបើអញ្ចឹងគេមានត្រឡោកដូងគេមួយហើយគេគោះតុកសិតតែមានប្រយោជន៍ទាំងអស់យើងយកអារម្មណ៍ជាកសិនប៉ុន្តែលោកសង្ឃចិនពេលដែរគេសមាធិឲ្យស្ងប់គេយកក្របអង្កាំហ្នឹងជាកសិនផ្ៃតបិតភ្នែកដកខ្យល់ដង្ហើមឯងប៉ុន្តែដៃរាប់1 2 3 4អារម្មណ៍គឺផ្ដោតទៅលើការរាប់ក្របអង្កាំហ្នឹងហើយព្រះអង្គណាអត់រាប់ក្របអង្កាំទេលោកគោះ1 2 3អារម្មណ៍លោកផ្ដោតទៅលើសូរសំឡេងនៃការគោះហ្នឹងហើយកាលណាផ្ដោតអារម្មណ៍អញ្ចឹងធ្វើឲ្យអារម្មណ៍ហ្នឹងនឹងតែមួយកន្លែងហើយបើដូចញោមឥឡូវនេះអារម្មណ៍មិនមួយកន្លែងទេនេះណ៎តែយើក្មេងម៉េងកុំសើឡូឡាពេកអារម្មណ៍គិតដល់ក្មេងហ៎មែនទេញោមជួនកាលលេថ្មហ្នឹងដឹងកូនគេចេញពីធ្វើការនៅឬក៏ចៅនៅផ្ទះហ្នឹងអត់ម៉េចឬក៏គិតរឿងគោឬគិតរឿងក្តៅគិតរឿងនេះគិតរឿងនោះតែឥឡូវហ្នឹងមកផ្លែតហ្នឹងមិនដឹងជាញោមគិតប្រមាណរឿងទេអញ្ចឹងមែនទេញោមអូអញ្ចឹងដើម្បីបោះអសុបនឹងបានតលអារម្មណ៍នឹងស្ងប់ហើយបន្ទាប់មកប្រសងហ្នឹងលោកជាក្រមភាវនីណាធរហ្នឹងអត់ដាល់ទេព្រោះខ្ញុំអ្នកចង់ស្ដាប់លើអាទេធរហ្នឹងហ៎ប្រហែលជាបាក់យល់បន្តិចប៉ុន្តែព្យាយាមយល់ណាខ្ញុំហ្នឹងហើយអញ្ចឹងប្រសងលោកចាប់ដើមចម្រើនកម្មដ្ឋានមានកិច្ចច្រើនណាអញ្ចឹងអជុងកាយយ៉ាងការោតិលោកជុងអីឬក៏តម្រង់ណាបានន័យថាលោកតម្រង់កាយលោកបន្ទាប់មកលោកចម្រើនកម្មដ្ឋានពុទ្ធังឈានណังធម្មังឈានណังសង្ឃังឈានណังអីចឹងទៅចាប់ដើមធ្វើដំណើរហើយផ្សាយមេត្តាផ្សាយមេត្តាហ្នឹងគឺដើម្បីផ្សាយកុសលទៅដល់អ្នកស្លាប់ហ្នឹងឥឡូវឧទាហរណ៍ថាក្នុងកិច្ចពេលនេះគឺចំពោះលោកយាយលក្ខជាអញ្ចឹងប្រសងលោកកាន់កំសៀវមួយកាន់ច្រតមួយនឹងជាលក្ខណៈលោកធុដងហើយចាប់ដើមដើរបត្យសិនជុំវិញបច្ចេកដីជុំវិញធ្នូឬក៏ជុំវិញមេននឹងចាប់ដើមអញ្ចឹងទៅនិយាយឲ្យស្រួលទៅគឺជុំវិញសពហ្នឹងហើយលោកចាប់ដើមចង់អារម្មណ៍លោកដោយការផ្សាយមេត្តានឹងការចង្ក្រមភាវនារបស់អ្នកប៊ូហ្នឹងញោមតនទេញោមបើអំពូលភ្លើងភ្លឺក៏ត្រូវតែបាត់ចោលដែរបាត់ភ្លើងនឹងឲ្យងងឹតលោកកាន់តែជាគៀងប្រេងកាតមួយមកឬក៏ពិលមួយមកហើយចំសៀវមួយទៅជ្រើច្រតមួយទៅហើយក៏និមន្តដើរបត្យសិននេះជាកិច្ចណាដើម្បីចម្រើនកុសលដល់អ្នកស្លាប់នេះម្យ៉ាងណា
ឯងដល់ទៅស្រូបដល់អានមិញតែថ្ងៃហ្នឹងដល់ស្ដាប់ធោះបានប្រមាណទេណាញាតិញោមញោមស្ដាប់ឮច្បាស់ទេច្បាស់ណាឥឡូវធោះបោះអសពហ្នឹងមែនវែងទៅទៀតប៉ុន្តែសង្ខេបប៉ុណ្ណេះចុះព្រោះមើលមុខញោមញោមហ្នឹងដូចជូទៅហើយអឡូណែឮវិញណាអញ្ចឹងនៅក្នុងកិច្ចនៃការបោះអសពនេះអាត្មាសង្ខេបមានប៉ុណ្ណឹងមានបល័យណានៅក្នុងការវាយភ្នែនហ្នឹងពេលភ្នែនហ្នឹងសោតបល័យបលាំងកាំងចាក់កាំងអញ្ចឹងយល់មែនណាដោះមកវិញបលាំងកាំងតតថ្វាមកណាហើយនឹងមានបល័យអីហោហាយទៀតជាមើលពេលញោមចូលរួមពិធីបោះអសពហ្នឹងញោមសិក្សាស្វែងយល់បន្តិចទៅណាហើយធ្វើឲ្យអារម្មណ៍ស្ងប់នេះអាត្មាប្រាប់ញោមបន្តិចពេលដែលសមាធិធ្វើតាមលោកណាញោមដាក់ជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងហើយដកដងខ្លួនឲ្យត្រង់ហើយញោមផ្ចង់អារម្មណ៍ញោមទៅតាមផ្លូវដង្ហើមឬទៅតាមលោកប្រាប់លោកប្រាប់ថាឲ្យយកអ្វីជាកសិនមួយញោមធ្វើតាមលោកទៅពេលដែលញោមធ្វើតាមលោកហើយអារម្មណ៍ញោមកុំគិតទេចុះកូននៅផ្ទះហ្មិចផ្ទះអញបានអាណាមើលកុំគិតឲ្យសោះក្នុងគណៈពេលហ្នឹងពេលហ្នឹងញោមនឹងចាប់ផ្ដើមមានអារម្មណ៍ថាស្ងប់ប៉ុន្តែស្ងប់ហ្នឹងអត់ទាន់ចូលដល់ការចម្រើនកម្មដ្ឋានឬវិបស្សនាអីទេណាគ្រាន់តែស្ងប់នៅក្នុងគណៈដែលញោមនៅយោកសិនណាមួយហ្នឹងហើយពេលដែលញោមស្ងប់ទៅមែនតែនទៅសូម្បីតែគេដើរចិត្តហ្នឹងក៏លេងឮសូរដែរខ្ញុំតន់ដែរញោមហើយបើថាញោមតើនៅតែឮសូរមាត់ខាងនេះមាត់ខាងនោះទេអត់ស្ងប់ទេអាត្មាប្រាប់ហើយបើញោមធ្លាប់ធ្វើឲ្យស្ងប់ម្ដងអញ្ចឹងពេលញោមបាត់ភ្នែកហើយធ្វើតាមលោកហើយពេលដែលញោមបើកភ្នែកមកវិញហាក់បីដូចជាស្រាលខ្លួនហាក់បីដូចជាធូរឥឡូវញោមចាំមើលសាកណាយប់ហ្នឹងញោមហ៎យប់ហ្នឹងលោកដឹកនាំធ្វើញោមសាកទៅឲ្យពេលដែលញោមបើកភ្នែកមកវិញមានអារម្មណ៍ធូរបានន័យថាញោមបានស្ងប់មួយគណៈប៉ុន្តែអត់តន់ចេញជាមគ្គផលណាទេណាញោមតន់ទេតិចតែបើចូលទៅមកចាប់ដើមសមាធិបានបន្តិចចេញមកវិញថាអីខ្ញុំបានឈានណាអានឹងវិវរធ្ងន់ណាស់ហ្នឹងខុសហ៎ខ្ញុំតន់ណាបើអាត្មាជួបអាចារ្យម្នាក់អាចារ្យសពអាចារ្យខ្មោចណាពេលដែលបោះអសពអញ្ចឹងគាត់អង្គុយពេនភ្នែនតាមអញ្ចឹងណាដល់គាត់បិទភ្នែកទៅគាត់ថាអីដំណើរយាយនឹងល្អហ្មងអាត្មាមិនដឹងទេណាប៉ុន្តែគាត់ថាអញ្ចឹងគាត់ថាហេដំណើរយាយនេះស្ងប់ហ្មងខ្ញុំតាមយាយនឹងចិត្តតាន់ហើយណាគាត់ថាអញ្ចឹងគាត់ថាគាត់បិទភ្នែកទៅទៅឃើញយាយនឹងដើរអញ្ចឹងគាត់ជាដើរតាមអ្នកស្លាប់ហ្នឹងណាគាត់ដើរតាមគាត់ថាខ្ញុំដើរទៅជិតដល់ហើយប៉ុន្តែដល់ពេលគេបញ្ចប់ត្រឡប់មកវិញមកហ្នឹងពិបាកដែរណាញោមណាព្រោះយើងក្នុងគណៈពេលហ្នឹងយើងសមាធិយើងឲ្យស្ងប់ហ្នឹងដើម្បីឲ្យអារម្មណ៍យើងស្ងប់មកគណៈទេមែនទៅតាមអ្នកស្លាប់ទេណាញោមតន់ទេញោមអហើយបើថាទៅហើយទៅហៅមកវិញអត់មកហ្នឹងវីវអបាក់អវល់កូនចៅហើយបើនិយាយឲ្យជ្រៅតិចទៀតទៅមានកិច្ចមានកលច្រើនទៀតណាញោមហ្នឹងហើយប៉ិនខ្លាចតែញាតញោមស្ដាប់អត់យល់ហ្នឹងតែហ្មងឥឡូវស្ដាប់យល់បន្តិចទេញោមស្ដាប់យល់ទេ
មកញុំយាយយាយមកអត់រីចោចាស់អញ្ចឹងដល់អសាញុំខ្ញុំកាលណាមុខរៀងជូស្ដាប់ធមមុខជូនឹងសំកសលអសំអកសលនេះណាញុំតន់ទេបើស្ដាប់ធមហើយយល់ញុំឲ្យញុំនឹងបានបានប៉ុនញុំចេញហ៎នេះកុំយកចាស់ដាក់មុខឲ្យខ្ញុំរឿងបន់កសលអត់មានគិតចាស់គិតក្មេងទេក្មេងសបាយរីករាយជាមួយធေါ်បានបន់ចាស់សបាយរីករាយជាមួយធေါ်បានបន់ដល់ចាស់អត់សបាយជាមួយធေါ်ហ្នឹងរឿងរបស់ចាស់នឹងស្មារតីគាត់នឹងចម្រើនចម្រើនពោអញ្ចឹងបើនិយាយនៅក្នុងការចម្រើនកម្មដ្ឋានហ្នឹងតែចុះការចម្រើនកម្មដ្ឋានហ្នឹងរហូតដល់ឈានដល់វិបស្សនានឹងបើអ្នកគេប្រព្រឹត្តហ្នឹងណាប្រព្រឹត្តវិបស្សនាកម្មដ្ឋានហ្នឹងទៅណែដោយប្រព្រឹត្តអ្នកខ្លះគាត់បដិបត្តិបានគាត់អង្គុយហើយអារម្មណ៍គាត់គ្រប់គ្រងបានល្អគាត់ចូលដល់ឈានអញ្ចឹងនៅក្នុងឈានទី1ហ្នឹងលោកហៅថាបឋមឈានអបឋមឈាននេះចូលទៅពិបាកបន្តិចណាពេលដែលញោមបានន័យថាញោមធ្លាប់ធ្វើអាក្រក់ណាញោមយល់ទេពេលដែលយើងនៅក្មេងក្តីយើងឥឡូវនឹងក្តីយើងសម្លាប់សត្វយើងធ្វើនេះធ្វើនោះដល់ពេលហើយពេលដែលចូលឈានណាពេលចាប់ដើមអារម្មណ៍ស្ងប់ហ្នឹងមិនតាន់ដល់ចូលឈានទី1ផងហ្នឹងគាត់តែចាប់ដើមស្ងប់ទៅតាមប្រភេទមនុស្សទៀតខ្លះទៅស្គាល់ថាចូលទៅស្ងប់ទៅស្ងប់ទៅចាប់ផ្ដើមស្រែកយំហ្មងញោមដល់ស្ងប់យំយោអាហ្នឹងមកពីអីវិបាកកម្មហ្នឹងឲ្យផលមកខ្លះទៀតគ្រាន់តែចូលទៅបកាច់ហ្មងញោមអញ្ចឹងបានថាការដែលរៀនវិបស្សនាកម្មដ្ឋានហ្នឹងគឺមានគ្រូអញ្ចឹងមានគ្រូដឹកនាំអញ្ចឹងហើយបើអត់មានគ្រូទេមានបញ្ហាដឹងណាជួយណាទេយាយយាយបងភ្នែកសអត់ចែកជើងគ្នាកើហើយដល់ពេលខ្លះទៀតពេលដែលកំពុងតែចូលអញ្ចឹងទៅមានអាយ៉ាបត់ផ្សេងផ្សេងខ្លះស្រែកខ្លះប៊ីប៊ីដាច់ខ្យល់អញ្ចឹងក៏មានដែរណាមានគ្រប់បែបគ្រប់យ៉ាងទាំងអស់កើនឹងការប្រព្រឹត្តហ្នឹងមានច្រើនហើយដល់ពេលចូលដល់ឈានទី1អញ្ចឹងទៅទៅដល់មានទេព្តាហ្នឹងគេមកជួយប្រាប់អញ្ចឹងទៅឬក៏ដល់ចូលទុតិយឈានឈានត្រឹមឈានទី1ទី2ហ្នឹងអ្នកខ្លះចេញពីសមាធិកម្មដ្ឋានចេញមកវិញធ្វើគ្រូបដ ாய் ចេះធ្វើឆ្នាំចេះរោឆ្នាំចេះព្យាបាលរោគចេះទោះទាយចេះមើលលក្ខណៈចេះអីចេះមែនតើខ្ញុំខ្ញុំតន់ទេអ្នកខ្លះគាត់សមាធិកម្មដ្ឋានហ្នឹងចេញមកពីសមាធិកម្មដ្ឋានទៅគ្រូឆ្នាំម្ដងពាក់អង្កាំពាក់ខ្សែករៀបអាសនៈបាយសីម្ដងព្រោះតែពេលចូលឈានហ្នឹងវាមានទេព្តាជាសមាទិដ្ឋិនិងមច្ឆាទិដ្ឋិទេព្តាល្អគេប្រាប់ថាអ្នកដំណើរអ្នកឯងត្រូវតែស្ងប់សមាធិនេះគឺស្ងប់ហើយបើសិនជាអត់ស្ងប់ទេដំណើររបស់អ្នកហ្នឹងអត់ជោគជ័យទេដល់ទេព្តាមច្ឆាទិដ្ឋិពេលដែលយើងកំពុងតែព្យាយាមឲ្យចិត្តយើងស្ងប់ហ្នឹងជាប្រាប់នេះអ្នកអាដើមស្អីដើមស្ដៅអញ្ចឹងណាអដើមស្ដៅមួយដើមនេះមកអាហ្នឹងឆ្នាំត្រជាក់ណាណ៎អាដើមកសាំងឯដើមនោះ
អាហ្នឹងឆ្នាំរៀកណាឧទាហរណ៍ទេតិចក៏ធ្វើតាម Vivo ទៀតអញ្ចឹងទេវតាហ្នឹងគេចូលមកមកប្រាប់នេះប្រាប់នោះប៉ិនប្រាប់ហ្នឹងមែនតើគេមានក្បួនមកគេប៉ិនគាត់ថាគេព្យាយាមធ្វើមិនឲ្យយើងចេញមកចាក់អំពីទឹកដៅដែលយើងចង់ទៅនោះឧទាហរណ៍ទេណាឧទាហរណ៍ខ្ញុំចង់ធ្វើដំណើរពីតកែវទៅភ្នំពេញដល់ខ្ញុំទៅដល់ធម្មណាធម្មឧទាហរណ៍ទៅដល់ច្បាក់ទេវតាហ្នឹងមច្ឆាតធិហ្នឹងហាក់បីដូចជាពួកអ្នកនៅតាមផ្លូវហ្នឹងចឹងអោះពូឯងចូលមកហូបបបសិនមកអោះពូឯងចូលមកកន្លែងនំបញ្ចុកសិនមកស្ទាក់ដំណើរយើងដើម្បីកុំឲ្យយើងឆាប់ទៅដល់ភ្នំពេញខ្ញុំយល់ទេខ្ញុំយាយយាយយល់ទេអូធរនេះថ្ងៃនេះរៀងបាក់យល់ដល់ស្អីក៏រឿងហ្នឹងវាស្មុគស្មាញបន្តិចណាឥឡូវដូចនិយាយរឿងហ្នឹងកើតឯងមើលមុខទៅបើខ្ញុំខាងមុខរៀងស្ដាប់រៀងនៅញឹមឯណាខ្ញុំខាងក្រោយដាប់ជូរបន្តិចហើយតើកាលណាស្ដាប់ទៅមុខជូរហ្នឹងធរជូរតាមហ្នឹងឯងអឺអញ្ចឹងចេញមកវិញមកត្រឹមទុតិយឈាននឹងបានណាតំណើនឹងអញ្ចឹងសរុបមកវិញរឿងការដែលធ្វើការបោះអសពហ្នឹងមានសារៈប្រយោជន៍ណាប្រយោជន៍ដើម្បីការដែលផ្សព្វផ្សាយមេត្តាទៅដល់អ្នកស្លាប់ប៉ុន្តែមិនមែនចំពោះអ្នកស្លាប់ផ្សាយមេត្តាចំពោះទេវតាចំពោះសពសត្វចំពោះពពួកញាតិអីជាដើមនេះម្យ៉ាងឥឡូវចូលដល់បុណ្យយើងបុណ្យខួប100ថ្ងៃណាឬក៏នៅក្នុងពុទ្ធសាសនាយើងហៅថាបុណ្យតក្កិណានុប្បទានណា